មកកាន់វីដេអូទី4នៅក្នុង vlog ហូបដោយអ្នកស្រុករបស់ពួកយើងហើយថ្ងៃនេះផងដែរជួបជាមួយនឹងនាងខ្ញុំច័ន្ទព្រាម្ដងទៀតហើយដែលឥឡូវយើងកំពុងតែនៅសួននាគបាញ់ទឹកដែលថ្ងៃនេះយើងនឹងទៅញ៉ាំសាច់គោអាំងមកកន្លែងដែលល្បីហើយឆ្ងាញ់នៅក្នុងក្រុងបាត់ដំបងផ្ទាល់តែម្ដងអញ្ចឹងចង់ដឹងអត់ថាសាច់គោអាំងដែលល្បីហើយឆ្ងាញ់នៅក្នុងបាត់ដំបងនៅទីណាកន្លែងណាហើយរសជាតិយ៉ាងម៉េចដែរកុំភ្លេចតាមដានទាំងអស់គ្នាឥឡូវកុំខាត់ពេលវីដេអូទៅជាមួយខ្ញុំទាំងអស់គ្នាโอเคអញ្ចឹងឥឡូវខ្ញុំបានមកដល់កន្លែងញ៉ាំសាច់គោអាំងហើយហើយសាច់គោដែលខ្ញុំបានកំងក៏បានមកដល់ហើយអញ្ចឹងខ្ញុំហៅសាច់គោអាំងរួមជាមួយនឹងខ្លាញ់អាំងហើយនេះគឺជាខ្ញុំបានដែលគាត់អាំងដែរដែលខ្ញុំបានក៏មានលីបឺលីបឺនៅខាងលើគាត់អាចអូខេអញ្ចឹងសាច់គោអាំងយើងញ៉ាំជាមួយជ្រក់នេះគឺសាច់គោអាំងហើយនេះគឺជ្រក់ដែលជ្រក់នឹងគឺក៏ធ្វើលក្ខណៈចំណិតវែងវែងណាក៏លីមួយការ៉ុតហើយលីមួយទៅសោះអញ្ចឹងយើងចាប់ដើមលីម្ទេសពួកខ្ញុំចាប់ចាប់ញ៉ាំម្ទេសដូចអ្នកទាំងអស់គ្នាចង់ដឹងដែលដូចអ្នកទាំងអស់គ្នាដឹងអញ្ចឹងខ្ញុំចាប់ចាប់ញ៉ាំម្ទេសអញ្ចឹងខ្ញុំដាក់ម្ទេសដែលនៅក្នុងម្ទេសហ្នឹងមិនមែននៅម្ទេសសុទ្ធទេនៅក្នុងម្ទេសហ្នឹងក៏មានលីដាក់លីខ្ទឹមខ្លះដូចដូចជ្រក់ខ្ទឹមជ្រក់ម្ទេសអញ្ចឹងណាគឺក៏មានអញ្ចឹងអញ្ចឹងខ្ញុំសូមដាក់លីយើងច្បល់ចូលគ្នាដើម្បីឲ្យវាចូលជាតិណាអញ្ចឹងឥឡូវយើងចាប់ផ្ដើមញ៉ាំសាច់គោអាំងដែលយើងខ្ញុំសូមភ្លក់សាច់គោអាំងហ្នឹងណាជ្រក់នេះនៅពេលដែលលើហើយមានរសជាតិជូរប្រៃផ្អែមហើយហឹរច្របល់ចូលគ្នាតែម្ដងហើយសម្រាប់រសជាតិសាច់គោវិញមានរសជាតិផ្អែមមានរសជាតិគ្រឿងរសជាតិគ្រឿងដែលគាត់លីងណារសជាតិគ្រឿងឆ្ងាញ់ហើយញ៉ាំជាមួយគ្នាគឺត្រូវមែនទែនហើយយើងញ៉ាំជាមួយនឹងប៉ានំប៉ាំងនេះមិនមែនធម្មតាស្រួយទេគាត់លាបប៊ឺនៅខាងលើដែលប៊ឺហ្នឹងគឺវាមានរសជាតិប្រៃតិចៗវាសមជាមួយនឹងជ្រក់រៀងផ្អែមជាមួយនឹងសាច់គោអាំងនេះរៀងផ្អែមដែរចាប់ចិត្តគ្នាមែនទេអូខេយើងចង់ចាស់ញ៉ាំតមួយមួយរបស់គ្នាដល់កាលនេះនិយាយតាក់ទងជាមួយនឹងអាហារនៅភូមិនៅក្នុងក្រុងបាត់ដំបងតិចអាហារនៅទីនេះគឺមានសម្បូរបែបមែនទែនមានដូចជាសុបភូមិចិនមានដូចជាបង្អែមនៅភូមិចិនហើយអ្វីដែលជាពិសេសនៅទីនេះគឺសាច់គោអាំងនៅភូមិចិនគឺឆ្ងាញ់មែនទែនដែលអ្នកបាត់ដំបងជាច្រើនគាត់ចូលចិត្តមកញ៉ាំមែនទែនឲ្យតែគាត់នឹកឃើញគាត់ចង់ញ៉ាំសាច់គោអាំងគឺគាត់តែងតែមកភូមិចិននេះតែម្ដងដែលបន្ទាប់ពីចេញពីនេះទៅខ្ញុំនឹងទៅញ៉ាំបង្អែមនៅភូមិចិនមកកន្លែងទៀតអញ្ចឹងកុំឲ្យខាតពេលវេលាយូរតោះទៅញ៉ាំទាំងអស់គ្នាត្រឡូងផ្អែមត្រឡូងណា
hay bà em nó cứ miên từ lốn cọt đã tức ti à so so nó cứ tức ti hay nâng đã từ cọ đây cần mót hay nâng từ đó con tự ở dưỡng hay nhung có bàn hay bà bến nó anh ấy rui chiếc sơn đáy thì anh ấy rui chiếc từ lốn ok chắc chọn anh rui chiếc em á tăng nhâm từ ngọt nía sưu nhắm sưu lệ tầng đó hay tự chạy tự chạy bột cho mỗi nâng tự có để có đại áo ấy nó chơi mình tên ok chắc là lớn toàn nhắm mỗi nhắm toàn tiện tầm áo thế mình chắc là ní cứ chị sẽ lái rồi em xong phụng thì phụng luôn chị sẽ lái spot rồi mình tên xong tông ní luôn chị tần lồn luôn chị tần lồn luôn chị tần lồn tần lồn cắt phơ bị tần lồn ហើយបងអែមនៅទីនេះមិនមែនមានត្រឹមតែបងអែមទៅលោកនិងខ្ញុំបានហៅមួយទេមានសង្ខ្យាមានប្រវត្តិដើមមានមានបងអែមថ្នោតមានលុកឆិតនិយាយរួមទៅបងអែមខ្មែរគឺមានច្រើនមុខមែនទែនទីនេះហើយរសជាតិសាច់ឆ្ងាញ់ឆ្ងាញ់តែម្ដងសម្រាប់អ្នកដែលចង់មកញ៉ាំបងអែមនៅទីនេះអាចចែកមកញ៉ាំបានដែលមានទីតាំងនៅភូមិចិនរ៉បមាត់ស្ទឹងតែម្ដងហើយទីតាំងក៏ងាយស្រួលរកផងដែរហើយសម្រាប់ថ្ងៃនេះ video របស់ពួកយើងតាក់ទងនឹងប្លុកហូបដូចស្រុកក៏មានត្រឹមតែប៉ុណ្្នឹងសម្រាប់ជួបគ្នានៅ video ក្រោយៗទៀតបាយបាយ